បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់ជាទីមេត្រីជួបគ្នាទៀតហើយជាមួយនឹងសាច់រឿងថ្មីបាទរឿងនេះមានក្រមចំណងជើងថាជាបងប្អូនឬស្នេហាភាគនេះគឺជាភាគបញ្ចប់បាទព្រឹកឡើងបងប្រុសបានងើបមកគោះទ្វារបន្ទប់របស់ខ្ញុំសាក្រោកឡើងសាក្រោកឡើងសាក្រោកឡើងទៅក្លឹបកីឡាមិនឮសំឡេងឆ្លើយបងប្រុសបានបើកទ្វារចូលស្រាប់តែមិនឃើញខ្ញុំគាត់តាំងមានទឹកមុខស្រពាប់ស្រពូនភ័យស្លន់ស្លោដើររកខ្ញុំពេញផ្ទះក្រោយមកគាត់ទៅតាមរកខ្ញុំដល់ក្លឹបកីឡាទៀតគាត់ក៏សួរទៅលោកមេត្រីមេត្រីមានឃើញសាក់ទេអត់ទេព្រឹកនេះដូចមិនឃើញសាក់ផងគាត់ហាក់នៅមិនសុខឆ្លេះឆ្លាតែឯងគាត់ទាញទូរស័ព្ទមកខលមករកខ្ញុំខលក៏មិនចូលព្រោះខ្ញុំបាត់វាបាត់ទៅហើយខលយ៉ាងណាក៏ឮតែសំឡេងអូតូរបស់ក្រុមហ៊ុនទូរស័ព្ទប្រាប់ថាសូមអភ័យទោសម្ចាស់លេខដែលលោកអ្នកកំពុងហៅគាត់កំពុងងងឹតសូមព្យាយាមតាមលួងជាបន្តសូមអភ័យទោសម្ចាស់លេខដែលលោកអ្នកកំពុងហៅគាត់កំពុងងងឹតសូមព្យាយាមតាមលួងជាបន្តរំពេចនោះលោកប៉ាក៏ចូលមកដល់គាត់និយាយទៅកាន់បងប្រុសថាតោះឡានមកដល់ហើយពេលនោះមានន័យថាបងប្រុសគ្មានឱកាសតាមរកខ្ញុំទៀតទេព្រោះគាត់ដល់ម៉ោងត្រូវទៅហើយចំពោះខ្ញុំច្បាស់ណាស់ប្រកាសជាទៅទ្រនំចាស់របស់ខ្ញុំហើយព្រោះនៅទីនោះខ្ញុំមានមនុស្សចាស់ដែលត្រូវនៅមើលថែពេលទៅដល់ឃើញលោកអ៊ំកំពុងរៀបចំសម្ភារៈដាក់លក់ដោយរាល់ដងខ្ញុំទៅអង្គុយនៅជ្រុងម្ខាងអ៊ំប្រុសក៏ស្រែកសួរសាអាឯងមកវិញហើយអីហើយអត់ទៅធ្វើការវឹកហាត់ទេអីថ្ងៃហ្នឹងខ្ញុំនៅថ្មឹងមិនបានឆ្លើយជាមួយគាត់នោះទេបាទអារម្មណ៍ពេលនឹងកំពុងតែសែនអ៊ំប្រុសក៏ដំឡើងសំឡេងសាហើយម៉េចត្រឡប់មកវិញហ่าអីយេខ្ញុំភ្ញាក់ព្រឹតបាទបាទអ៊ំអ៊ំក៏បន្តឯងមិនទៅហ្វឹកហាត់ទេអីថ្ងៃនេះហ៎អូកន្លែងការងារគឺចប់ហើយគេក៏ឲ្យលើខ្ញុំគ្រប់ហើយដែរអញ្ចឹងខ្ញុំមិនចាំបាច់ទៅសំដែងធ្វើជាកូនគេទៀតទេអ៊ំហេពិតមែនអីអូល្អណាស់អញ្ចឹងមានហើយអ៊ំឥឡូវខ្ញុំមានលុយសម្រាប់ខ្លួនឯងហើយអ៊ំខ្ញុំនឹងមើលថែអ៊ំណាលោកអ៊ំញញឹមងក់ក្បាលជាមួយខ្ញុំព្រមនោះភ្ញៀវក៏ចូលមកដល់អ៊ំក៏រវល់នឹងភ្ញៀវរបស់គាត់ចំណែកខ្ញុំនៅអង្គុយមើលសង្សារគេទាំងគូបណ្ដាលគ្នាមកបាញ់កំភ្លើងដើម្បីដោះយកកាដូមើលទៅពួកគេផ្អែមល្ហែមណាស់ហេតុនេះហើយបានជាធ្វើឲ្យខ្ញុំកាន់តែនឹកដល់បងប្រុសកាន់តែខ្លាំងតែខ្ញុំត្រូវតែកាត់ចិត្តព្រោះថាបេសកកម្មរបស់ខ្ញុំចប់ទៅហើយខ្ញុំក៏នឹកឃើញដល់សម្ដីលោកមហាសាសនិយាយមកកាន់ខ្ញុំមុនការចាក់ចែងរបស់ខ្ញុំថាអរគុណណាស់សម្រាប់ពេលវេលាកន្លងមកស្មរភូមិគេនឹងទៅចូលរួមក្នុងក្រុមថ្នាក់ជាតិហើយ
ឯងមានពាក្យអីចង់និយាយទេខ្ញុំជឿថាវាមិនមែនសម្រាប់តែសមរភូមិទេប៉ុន្តែក៏សម្រាប់ឯងដែរខ្ញុំសួរឯងឯងចូលចិត្តវាទេសំណួរនេះគាត់ចង់សួរថាខ្ញុំចូលចិត្តការបាញ់កំភ្លើងអត់ព្រោះគាត់បានធ្វើសញ្ញាបាញ់កំភ្លើងមកខ្ញុំសំណួរនេះបានធ្វើឲ្យខ្ញុំអង្គុយគិតឡើងជាក្បាលទៅហើយតើខ្ញុំគួរតែឈប់ឬក៏នៅបន្តទៅរីឯបងប្រុសថ្ងៃនេះជាថ្ងៃដំបូងដែលគាត់ទៅចូលរួមការប្រកាសនៅក្នុងក្រុមថ្មីនៅលើឡានក្រុងលោកពេញចេះតែនិយាយលើកទឹកចិត្តបងប្រុសមិនឈប់សមរភូមិដោយលោកមហាសានិយាយអញ្ចឹងនេះគ្រាន់តែជាការចាប់ផ្ដើមទេណាយើងទៅប្រកាសនៅទីនោះតែមួយឆ្នាំគឺបានហើយបន្ទាប់មកយើងនឹងទៅចូលរួមការប្រកួតអូឡ িম্প ិកជាមួយគ្នាណាគាត់ខំនិយាយតែបងប្រុសនៅតែធ្វើមុខស្មឹកបន្តលោកពេជ្របន្តហេម៉េចនេះមិនមែនជាការចង់បានរបស់ឯងទេមែនទេនិយាយយ៉ាងណាក៏គាត់មិនឆ្លើយលោកពេជ្រក៏ឈប់និយាយរីឯបងប្រុសនៅធ្វើទឹកមុខដោយអស់សង្ឃឹមសម្លឹងទៅដងវិធីពីលើឡានក្រុងទាំងអារម្មណ៍មកសាំងរខូតដេកលក់លើឡានមួយស្របក់ក្រោយមកស្រាប់តែឡានក៏ចាប់ហ្វ្រាំងងក់ខ្ញុំក៏ស្ទុះឡើងលើឡានរួញស្រែកទៅហៅបងប្រុសថាសមរភូមិមិនបានបងទៅចូលរួមក្នុងក្រុមថ្នាក់ខេត្តតែឯងចឹងមិនក៏មិនហៅខ្ញុំទៅជាមួយផងហើយមិនបានអាចដល់ថ្មីពីខ្ញុំហើយមែនបងប្រុសបងនៅទីនេះទៅវាជាឱកាសដ៏កម្រស្អីទៅឱកាសដែលបងបានមកពីតំណាក់តំណងដល់កម្រនោះបានប្រយោជន៍ស្អីទៅការចូលរួមដែលបានដោយសមត្ថភាពទៅវាជាមោទនភាពដ៏ពិតប្រាកដបងប្រុសស្ដាប់ខ្ញុំឮទេបងប្រុសពេលនោះក្រុមសន្តិសុខបានចាប់ខ្ញុំចេញខ្ញុំក៏ស្រែកបងប្រុសយល់ពីអ្វីដែលខ្ញុំនិយាយទេបងប្រុសពេលនោះសន្តិសុខក៏ចាប់ខ្ញុំបោះចេញពីក្នុងឡានបងប្រុសក៏តាំងស្រែករកឈ្មោះខ្ញុំសាក់គាត់ស្រែកឡើងរហូតភ្ញាក់ពីដំណេកកាពិនអំបញ្ញមិញនេះគាត់យល់សពសោះគាត់ប្រហែលជានឹកខ្ញុំខ្លាំងហើយបានជាដល់ថ្នាក់ដែលយល់សពបែបនេះឃើញអញ្ចឹងលោកពេជ្រក៏សួរទៅបងប្រុសអឺមិញនឹងយល់សពមែនទេយ៉ាយើងទៅទីនេះតែមួយឆ្នាំប៉ុណ្ណោះយើងនឹងទទួលបានពាននាពេលឆ្នាំក្រោយចាក់ជាមិនខានទេណាពេលនោះយើងនឹងបានរង្វាន់ធំចាក់ជាមិនខានឡើយឯងជឿខ្ញុំចុះមុខគួរអសូរបងប្រុសទៅទាំងមិនសប្បាយចិត្តសោះទួងជាមានគេតាមលើកទឹកចិត្តក៏ដោយនៅខាងខ្ញុំឯណេះបានមករស់នៅជាមួយលោកអ៊ំវិញខ្ញុំនឹងគាត់ក៏ចាប់ដៃគ្នាប្រកបមុខរបរដូចមុនខ្ញុំលើកដាក់សម្ភារៈឲ្យមានរបៀបដោយវាទៅពេកខ្ញុំក៏យកបំពង់ spray បាញ់មាត់ទុកមួយកន្លែងរៀបចោះរៀបឡើងខ្ញុំក៏វង្វេងដៃខ្ញុំក៏ដើររកវាអ៊ំប្រុសសួរមកខ្ញុំថាហេហេតើឯងរកអីនោះអ៊ំមានឃើញ spray បាញ់មាត់ខ្ញុំអត់នោះស្អីនោះអ៊ំប្រុសចង្អុលទៅ spray ដែលនៅក្បែរនោះខ្ញុំសប្បាយចិត្តណាស់ស្ទុះទៅយកវាមកវាគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់ខ្ញុំនៅពេលនេះព្រោះវាជួយរំលឹកខ្ញុំអំពីបងប្រុសពេលនៅគាត់ខ្ញុំតែងតែយកវាមកមើលនិងបាញ់មាត់ដែលនេះគឺជាទម្លាប់របស់បងប្រុសប៉ាអ៊ំប្រហែលជាមើលដឹងហើយថាខ្ញុំមិនស្រួលក្នុងចិត្តទើបគាត់ដើរត្រៀបត្រៀបមករកខ្ញុំហើយក៏សួរថា
មានអីកើតឡើងចំពោះឯងមែនទេ?មើលទៅមុខឯងទៅដូចមិនសប្បាយចិត្តសោះពេលត្រឡប់មកវិញខ្ញុំគឺមិនមានអីទេអ៊ំខ្ញុំសប្បាយចិត្តណាស់មានអ្នកណាអាចធ្វើឲ្យខ្ញុំមិនសប្បាយចិត្តបានទៅអ៊ំឥឡូវខ្ញុំមានលុយហើយខ្ញុំនឹងអញ្ជើញអ៊ំពិសាបាយល្ងាចឲ្យឆ្ងាញ់ម្ដងថ្ងៃនេះអ៊ំប្រុសរៀដៃហើយក៏អស់សំណើចអ៊ំស្ដាប់ទៅឯងនេះចង់នៅបំរើអាហារល្ងាចដល់អ៊ំអ៊ំឡើងសុខាត្រជាណាស់ទៅហើយហើយថាឯងនេះចង់បំរើអ៊ំដល់ណាទៀតទៅកុំស្មានថាអ៊ំមិនដឹងពីឯងឲ្យសោះណាអ៊ំចិញ្ចឹមឯងមកតាំងពីក្មេងរឿងអីថាប៉ុណ្ណឹងអ៊ំមើលឯងមិនដឹងនោះឯងធំឡើងមកជាក្មេងកំព្រាឯងច្បាស់ណាស់មានការជាចាប់ខ្លាំងពេលដែលឯងឃើញក្មេងឯទៀតគេមានឪពុកម្ដាយហើយក្មេងទាំងនោះវាធ្វើបាបឯងចឹងហើយបានជាអ៊ំរក្សាឯងនៅទីនេះគ្រាន់បានជាគ្នាណាតែអ៊ំក៏មិនចង់ទុកឲ្យឯងមកលំបាកជាមួយអ៊ំទៀតនោះដែរបើមានឱកាសអាចរស់នៅជាមួយអ្នកមានហើយឃើញឯងរស់នៅបានល្អអ៊ំក៏សប្បាយចិត្តណាស់អ៊ំពិតជាមិនចង់ឲ្យពួកគេមើលងាយឯងទៀតនោះទេលោកអ៊ំក៏មិនចឹងអីបើខ្ញុំជួបពួកគេម្ដងទៀតនោះខ្ញុំនឹងវាយពួកវាឲ្យដេកដីហ្មងទេទេអ៊ំគ្មានគំនិតអញ្ចឹងទេឯងគឺឆ្លាតណាស់ហើយឯងក៏ដឹងគ្រប់យ៉ាងគ្រាន់តែឯងមិននិយាយប៉ុណ្ណោះអ៊ំគ្រាន់តែចង់ប្រាប់ឯងទេថាមិនថាឯងមានបញ្ហាអីទេអ៊ំនឹងនៅខាងឯងជានិច្ចណាខ្ញុំដឹងហើយអ៊ំកុំបារម្ភអីអញ្ចឹងខ្ញុំទៅហើយនិយាយរួចខ្ញុំក៏ដើរចេញលោកអ៊ំស្រែកប្រាប់ខ្ញុំពីចម្ងាយហេហើយម៉េចនឹងឯងមិនចាត់ទុកអ៊ំជាគ្រួសារតែមួយទេអីពេលឮគាត់និយាយអញ្ចឹងខ្ញុំឡើងភាំងម៉េចបានជាគាត់និយាយអញ្ចឹងខ្ញុំងាកទៅរកគាត់វិញរួចក៏និយាយថាអ៊ំកុំពិសាស្រាច្រើនពេកខ្ញុំស្រឡាញ់អ៊ំណាអ៊ំប្រុសញញឹមងក់ក្បាលលេលំនឹងទឹកភ្នែករលីងរលោងខ្ញុំក៏ទៅអង្គុយចាំភ្ញៀវមកទីងក្របព្រួយទាំងក្រៀមក្រំអង្គុយភ្លុកសំឡេងគោះតុកបានបន្លឺខ្ញុំងាកទៅឡើងសប្រាយនោះគឺបងប្រុសគាត់មិនទៅហ្វឹកហាត់ជាមួយក្រុមនោះទេអីបងប្រុសញញឹមមករកខ្ញុំហើយនិយាយដោយសម្ដីរុះរីរាក់ទាក់ថាថាឯងចង់ចូលរួមការប្រកួតមួយក្តារទេពេលនោះខ្ញុំអស់អីនិយាយទៀតហើយបើមនុស្សដូចខ្ញុំកំពុងអង្គុយនឹកបែរជាមកជួយនៅចំពោះមុខខ្ញុំអញ្ចឹងក្រោយមកគាត់បាននាំខ្ញុំទៅកន្លែងញ៉ាំអាហារតាមចិញ្ចើមផ្លូវដែលយើងធ្លាប់ទៅជាទូទៅបើញ៉ាំតែពីរអ្នកអញ្ចឹងខ្ញុំទេជាអ្នកនិយាយច្រើននោះតែពេលនេះបើជាបងប្រុសដែលជាអ្នកនិយាយច្រើនទៅវិញគាត់បាននិយាយមកកាន់ខ្ញុំថាអើនេះញ៉ាំទៅត្រជាក់ហើយហើយបើឯងទៅចូលរួមការប្រកួតវខាត់នៅថ្នាក់ខេត្តនោះណាច្បាស់ជាមិនបានញ៉ាំអញ្ចឹងទៀតនោះទេគាត់និយាយរួចក៏អោនញ៉ាំប្រហិតមួយម៉ាត់ខ្ញុំក៏សួរទៅគាត់ថាហើយម៉េចបានជាបងត្រឡប់មកវិញអញ្ចឹងខ្ញុំចង់ទៅចូលរួមក្រុមនោះដោយសមត្ថភាពផ្ទាល់របស់ខ្ញុំគ្មានរឿងអីសំខាន់ជាងនេះទៀតទេស្អីគេបងចង់ប្រណងប្រជែងជាមួយអបិពេកនឹងមែនខ្ញុំនឹងចោះឈ្មោះការប្រកួតថ្នាក់ខេត្តនោះដោយខ្លួនឯងហើយប្រកួតដោយប្រាសសមត្ថភាពរបស់ខ្ញុំផ្ទាល់ស្ដាប់គាត់និយាយចំខ្ញុំមានអារម្មណ៍ថាគាត់គិតអីផ្ដេសផ្ដាសអញ្ចឹងឱកាសមានមិនក៏មិនចាប់ឲ្យបានទៅគិតរួចខ្ញុំក៏តបទៅគាត់វិញសមរភូមិបងដូចជាគ្មានដូរអីមិនទេសោះបងមកវិញខ្ញុំក៏ត្រូវតែមកវិញហើយក៏ត្រូវតែ
ស្ដាប់រឿងរបស់បងធ្វើជាខ្លួនឯងអញ្ចឹងមែនបងប្រុសគ្រាន់តែឮខ្ញុំនិយាយអញ្ចឹងគាត់សម្លឹងមើលមកខ្ញុំដោយងឿងឆ្ងល់ខ្ញុំខកបន្តថាបងនឹងអត់ថាតូបកាហ្វេតូចមួយក្នុងមួយថ្ងៃគេរកចំណូលបានប្រមាណបងមានដឹងទេថាគេគ្រប់គ្នាចំណាយពេលវេលាដើម្បីរកប្រាក់មកចិញ្ចឹមជីវិតដោយប្រឹងប៉ុណ្ណាទេខ្ញុំធ្វើការមួយថ្ងៃមិនស្មើនឹងគេចាយលើអាហារ KFC មួយពេលផងបងដឹងអត់ថាអ្នកដឹកជញ្ជូនអីវ៉ាន់រាល់ថ្ងៃគេបានទទួលកម្រៃជាងសារប្រមាណក្នុងមួយជើងមួយជើងបងប្រុសយើងនៅពិភពពីរផ្សេងគ្នាខ្ញុំនឹងលោកអ៊ំឈុនគឺជាក្រុមមនុស្សនៅបាតសង្គមមនុស្សយើងធ្វើការបម្រើគេដោយលោកប៉ារបស់បងអញ្ចឹងពេលខ្លះទៅក៏បានថ្លៃទឹកតែដូចដែលលោកប៉ារបស់បងបានឲ្យមកខ្ញុំអញ្ចឹងតែនាងក៏ដោយសារតែខ្ញុំធ្វើវាបានល្អបងប្រុសអង្គុយបើកភ្នែកធំធំស្ដាប់ខ្ញុំប្រហែលជាគាត់មិននឹកស្មានថាខ្ញុំនិយាយពាក្យទាំងនេះចេញមកនោះទេពាក្យដែលគាត់បានលើខ្ញុំនិយាយក្នុងយោសប់របស់គាត់និងការនិយាយផ្ទាល់គឺខុសគ្នាទាំងស្រុងខ្ញុំដឹងគាត់ច្បាស់ជាអន់ចិត្តដែលខ្ញុំនិយាយបែបនេះឬគាត់ក៏និយាយមួយមួយមកកាន់ខ្ញុំវិញថាសាឯងនិយាយសុទ្ធតែជាការពិតមែនទេបងមិនយល់ពីខ្ញុំច្បាស់ទេឯងថាខ្ញុំមិនយល់ពីឯងចុះឯងយល់ពីខ្ញុំទេប៉ារបស់ខ្ញុំបញ្ជូនខ្ញុំចូលទៅក្លឹបកីឡាតាំងពីតូចពេលនោះខ្ញុំនៅក្មេងហើយខ្សោយណាស់ហើយមនុស្សក្នុងក្លឹបទាំងអស់នោះតែងធ្វើបាបនិងសើចំអកខ្ញុំគ្រូបង្រៀនបានគិតថាខ្ញុំគ្មានទេពកោសល្យទេក្នុងរឿងនេះខ្ញុំពិតជាចង់រត់គេចពីទីនោះខ្លាំងណាស់តែឯងដឹងស្រាប់ហើយថាលោកប៉ាជាមនុស្សបែបណាដូចនេះខ្ញុំត្រូវតែប្រឹងប្រែងហ្វឹកហាត់ទាំងចិត្តមិនចង់រហូតមានពេលមួយខ្ញុំត្រូវប្រើពេលវេលា3ថ្ងៃដើម្បីឲ្យបានពិន្ទុល្អតែ3ថ្ងៃឯងយល់ទេធ្វើម៉េចត្រូវខំយកពិន្ទុល្អឲ្យបានពេលនោះគ្រប់គ្នាមើលមកខ្ញុំក្នុងផ្លូវផ្សេងរូបរាងរបស់ពួកគេទាំងនោះក៏បានប្រែប្រួលពីមនុស្សដែលគេធ្លាប់មើលងាយខ្ញុំមកជាមនុស្សដែលធ្វើល្អដាក់ខ្ញុំមែនពេលនោះខ្ញុំសប្បាយចិត្តណាស់លោកខ្ញុំយល់ថាពួកគេចូលចិត្តខ្ញុំធ្វើល្អដាក់ខ្ញុំទាំងអស់នេះក៏ព្រោះតែខ្ញុំធ្វើវាបានល្អខ្ញុំពូកែតែក្រោយមកទៅខ្ញុំដឹងថាវាមិនអញ្ចឹងទេខ្ញុំសប្បាយព្រោះខ្ញុំចូលចិត្តបាញ់កំភ្លើងសាខ្ញុំដឹងថាឯងធំឡើងហើយឆ្លងកាត់ជាមួយនឹងរឿងជាច្រើនហើយក្នុងចំណោមរឿងទាំងអស់នោះមានរឿងណាមួយដែលធ្វើឲ្យឯងសប្បាយចិត្តទេពិតជាចូលចិត្តបាញ់កំភ្លើងទេគិតវាម្ដងទៀតទេប្រាប់បងឲ្យបានដឹងផងបងចាំចម្លើយនាយចប់គាត់ក៏ក្រោកដើរចេញគិតរួចខ្ញុំក៏ត្រឡប់ទៅផ្ទះវិញចាប់ពីពេលនោះមកពួកយើងក៏ខានជួបគ្នាមួយរយៈខ្ញុំមានលុយខ្លះក្នុងខ្លួនដូចនេះខ្ញុំក៏សម្រេចចិត្តបើកតូបលក់នំគ្រក់ដោយខ្លួនឯងខ្ញុំគិតថាលុយគឺសំខាន់សម្រាប់ខ្ញុំខ្ញុំមិនមែនជាកូនអ្នកមានដែលធំឡើងចាយលុយឪពុកម្ដាយស្រាប់នោះទេបើមិនប្រឹងបានអ្នកណាប្រឹងជំនួសទៅក
ខណៈពេលដែលខ្ញុំកំពុងធ្វើនំអ្នកទីងក៏ចូលមកដល់គាត់មិនឲ្យខ្ញុំខ្ចប់នំ10តែខ្ញុំភ្លឹកមិនបានលឺគាត់កំងសោះអារម្មណ៍របស់ខ្ញុំនៅមិនស្ងប់នៅតែនឹកគិតដល់សម្ដីរបស់បងប្រុសទើបអ្នកទីងស្រែកថាហេអ្នកលក់យេខ្ចប់នំគ្រូឲ្យខ្ញុំ10អូបបបាទបាទរួចខ្ញុំក៏រៀបចំខ្ចប់ជូនភ្ញៀវទទួលលុយពីអ្នកទីងរួចខ្ញុំហាក់នៅមិនសុខពុតជានឹកបងប្រុសខ្លាំងណាស់តាំងពីថ្ងៃនោះមកពួកយើងខានជួបមុខគ្នាយូរហើយខ្ញុំពុតជានឹកគាត់ខ្លាំងណាស់ខ្ញុំក៏ទាញស្ព្រេបាញ់មាត់មកមើលធ្វើបែបនេះព្រោះវាអាចធ្វើឲ្យខ្ញុំកាត់បន្ថយការនឹករលឹកទៅដល់គាត់បានខ្លះពួកយើងពិតជាមានអនុស្សាវរីយ៍ជាមួយគ្នាច្រើនណាស់ជាមួយនឹងការសម្អាតមាត់ថ្មីនេះមិនថាក្រៅពីដេកឬក៏មុនចូលគេងពួកយើងតែងតែចូលទន្ទឹមគ្នាដោះថ្មីមានពេលខ្លាំងពួកយើងឆ្លុះគ្នាបណ្ដាដោះថ្មីបណ្ដាមានពេលខ្លាំងពួកយើងប្រឡែងគ្នាបណ្ដាដោះថ្មីបណ្ដាមានពេលខ្លាំងអន់ចិត្តនឹងគ្នាឈរដោះថ្មីមិននិយាយចូលគ្នាក៏មានពេលតែណាមកណាយើងតែងតែចែកស្ព្រេគ្នាបាញ់ហើយក៏ព្រោះតែវាទៅខ្ញុំដឹងថាបងប្រុសក៏មានចិត្តលើខ្ញុំខ្លះដែរកាលដែលយើងចុះឈ្មោះជាសមាជិករសាមាត់ថ្មីដំបូងនោះតែពេលនេះពួកយើងនៅទីតីអស់ឱកាសនឹងដោះថ្មីជាមួយគ្នាទៀតហើយម្នាក់ម្នាក់ដោះថ្មីតែឯងបាញ់ស្ព្រេក៏តែឯងខ្ញុំពិតជានឹកគាត់ខ្លាំងណាស់នឹកគ្រប់អនុសារនឹកកាលដែលយើងប្រឡែងគ្នានៅមាត់សមុទ្រនឹកកាលដែលគាត់បង្រៀនខ្ញុំឲ្យបាញ់កំភ្លើងនឹកពេលដែលគាត់ធ្វើម្ហូបឲ្យខ្ញុំញ៉ាំនឹកគ្រានាំគ្នាដើរកំសាន្តនៅគ្រប់ទីកន្លែងខ្ញុំក៏ដឹងថាបងក៏នឹកខ្ញុំដូចគ្នាមែនអត់អញ្ចឹងហើយទើបមើលទៅគាត់មុខមិនស្រស់សោះពេលនៅក្នុងក្លឹបទោះមានសមាជិកក្រុមកំពុងឲ្យគាត់ស្ដាប់ក៏គាត់លេងសើចដែរដល់អញ្ចឹងទៅលោកមេត្រីក៏និយាយទៅកាន់គាត់ថាមេក្រុមច្បាស់ហើយថាលោកនឹងឈ្នះបើលោកមិនដែលបានចូលរួមក្នុងក្រុមថ្នាក់ខេត្តផងនោះតែអាពិសីគេទៅនិយាយលើកទឹកចិត្តមេក្រុមថាមេក្រុមស៊ូស៊ូបងប្រុសកំពុងសែតស្រាប់តែមានគេមកនិយាយថាមានអ្នកណាកំងទៅដោះគោក្ដៅទេខ្ញុំអាពិសីបានឆ្លើយគាត់ទទួលពីអ្នកដឹកអីវ៉ាន់រួចមកគាត់ក៏យកវាមកមើលរួចក៏ប្រាប់មកថាហ៎នេះគឺជារបស់សាក់តាមិនមែនជារបស់ខ្ញុំទេព្រមនោះបងប្រុសបោកភ្នែកធំៗខ្ញុំក៏ដើរចូលមកស្មោះរវូមកូនប្រុសឯងនៅនេះទេអីហ៎ពេលនោះទាំងបងប្រុសទាំងខ្ញុំឈរសម្លឹងមកគ្នាស្ទើរស្ទុះទៅអោបគ្នាទៅហើយតែដោយសារមនុស្សនៅទីនោះច្រើនពេកទើបម្នាក់ៗខំទប់អារម្មណ៍ទីបំផុតពួកយើងបានវិលមកជួបជុំគ្នាវិញហើយមើលទៅបងប្រុសគាត់សប្បាយចិត្តណាស់ពេលនេះគាត់ដូចរុក្ខជាតិដែលស្រពាប់ស្រពោនត្រូវទឹកអញ្ចឹងពួកយើងបានចូលរួមការប្រកួតថ្នាក់ខេត្តដោយប្រើសមត្ថភាពខ្លួនឯងដោយមិនពឹងក្រុមណាមួយមកបណ្ដោះបណ្ដាលឡើយជាលទ្ធផលពួកយើងទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ពេលចប់ការប្រកួតពួកយើងក៏ត្រឡប់មកវិញពេលនោះខ្ញុំពិតជាមិនយល់សោះថាការប្រគួនធ្វើតែ២-៣ថ្ងៃសោះបងប្រុសយកអីវ៉ាន់ទៅច្រើនម្ល៉េះខ្ញុំជួយយួរគាត់បណ្ដារូបណ្ដាអើយណាបង
ការប្រកួតតែ2ថ្ងៃសោះបងឯងយករបស់របស់មកច្រើនម៉េចមិនច្រើនជាងឯងទេអីឯងក៏ដូចតែគ្នាដែរហើយមើលចុះនោះបើមិនយកមកច្រើនទេគិតស្មានតែប្រើគ្រប់អីមើលទៅអ្នកណាយកច្រាស់ដល់ថ្មីបងទៅប្រើមិនខ្ពើមាត់របស់បងទេអីពេលគាត់និយាយចប់ខ្ញុំក៏អស់អីនិយាយព្រោះលួចរបស់គេមកប្រើមែនខ្ញុំមិននឹងខ្ពើមាត់មនុស្សខ្លួនឯងច្រឡាញ់ទេខ្ញុំនឹកក្នុងចិត្តចង់ប្រកែកក៏ប្រកែកមិនកើតពេលនោះបងប្រុសហាក់ដឹងចិត្តក៏ស្រាប់តែទាញស្មាខ្ញុំទៅចិត្តហើយថើបខ្ញុំមួយខ្សឺតខ្ញុំវិញខ្លួនឡើងស្បឹកបេះដូងលោតចង់ផ្ទុះទៅហើយព្រោះតែទាំងវើរបស់គាត់នេះមិនដឹងជាមកធ្វើអីអញ្ចឹងទេប្រហូអត់ដឹងថាគេអៀនទេអីចាប់ពីពេលនោះមកខ្ញុំនឹងបងប្រុសបានខ្លាចជាបងប្អូនល្អលាក់ចិត្តស្រឡាញ់មិនប្រាប់អ្នកណាឲ្យបានដឹងឡើយសរុបទៅខ្ញុំចង់និយាយប្រាប់អ្នកទាំងអស់គ្នាថាស្នេហារបស់ពួកយើងទោះមិនដែលនិយាយថាបងស្រឡាញ់អូនឬអូនស្រឡាញ់បងក៏ដោយតែពួកយើងបានផ្ដល់ឲ្យគ្នានូវក្តីស្រឡាញ់ការព្រួយបារម្ភការជោគចិត្តទុកដាក់ពីគ្នាខុសពីអ្នកខ្លាំងជោគចិត្តនិយាយពាក្យថាស្រឡាញ់តែទង្វើផ្ទុយខុសស្រឡះជាការពិតសេចក្តីស្រឡាញ់មិនមែនគ្រាន់តែត្រូវផ្ដល់ឲ្យគ្នានូវភាពរីករាយនិងសុភមង្គលរហូតនោះទេប៉ុន្តែគឺវាមានពាក្យថារួមសុខរួមទុក្ខដែលបង្កប់នៅទីនោះយើងអាចចែករំលែកចំពោះគ្នាដោយពេញចិត្តចំពោះសេចក្តីទុក្ខរបស់យើងហើយប្រឈមមុខដោះស្រាយដោយសេចក្តីអត់ធ្មត់ជាមួយគ្នាគ្រាសប្បាយយើងសប្បាយជាមួយគ្នាហើយគ្រាមានទុក្ខលំបាកយើងក៏ពេញចិត្តដើម្បីឆ្លងកាត់ការលំបាកជាមួយគ្នានេះឯងជាការលះបង់នៅក្នុងក្តីស្រឡាញ់ខ្ញុំក៏ឃើញអ្នកខ្លាំងមាត់ថាស្រឡាញ់តែទង្វើហាក់ប្រងើយកន្តើយចិត្តខ្វះការអត់អោនយោគយល់ស្រឡាញ់សិភៅតែមិនដែលឆ្លៀតពេលដើម្បីអានសិភៅមិនខ្ជិលចាប់កាន់សិភៅយកមកអានឲ្យបានមួយថ្ងៃកន្លះម៉ោងឬក៏មួយម៉ោងផងស្រឡាញ់ការសិក្សាតែលួចបន្លំលទ្ធផលនៃការសិក្សាឬយកចំណេះដឹងដែលបានពីការសិក្សាមកប្រើប្រាស់ក្នុងផ្លូវខុសស្រឡាញ់ភាពជោគជ័យចង់បានសម្រេចលទ្ធផលធំប៉ុន្តែមិនប្រឹងធ្វើកិច្ចការងារទូចតាច់ឲ្យបានល្អខ្ជិលខ្ជិលធ្វើឲ្យតែរួចពីដៃការដែលមាត់ចេះតែថាស្រឡាញ់នេះស្រឡាញ់នោះចង់បាននេះចង់បាននោះស្រឡាញ់សិភៅតែឆ្លៀតពេលអានមិនបានការទាំងអស់នេះគឺប្រៀបដូចជាស្រឡាញ់មនុស្សម្នាក់តែយើងគ្មានពេលវេលាផ្ដល់ឲ្យគ្នាស្រឡាញ់តែមាត់តែគ្មានទង្វើនៃសេចក្តីស្រឡាញ់មកបញ្ជាក់បើស្រឡាញ់ពិតត្រូវបង្ហាញទង្វើពិតពិតកុំនិយាយច្រើនស្របពេលដែលយើងអត់ធ្វើអ្វីសោះដើម្បីបញ្ជាក់ពីទំហំនៃសេចក្តីស្រឡាញ់របស់យើងនោះមាត់ប្រាប់ថាស្រឡាញ់គេប៉ុន្តែការពិតទៅក្នុងជំរឿចិនក៏រំពឹងចង់បានអ្វីម្យ៉ាងត្រឡប់ពីគេមកវិញហើយការដែលមិនទទួលបានតាមបំណងចិត្តក៏ជាចាប់លេចឡើងមកជាបន្តបន្ទាប់ពេលវេលាដែលយើងគួរតែរស់នៅជាមួយនឹងសេចក្តីស្រឡាញ់បែរក្លាយទៅជាពេលវេលាដែលរស់នៅបៀមការជាចាប់ពេលវេលាដែលគួរតែរស់នៅក្នុងការចែករំលែកវាបែរក្លាយទៅជាពេលវេលានៃការដណ្ដើមគ្នារស់ពេលវេលាដែលជាពេលនៃការយោគយល់ក្លាយទៅជាពេលនៃការខឹងស្អប់លែងមានការអធ្យាស្រ័យទៅវិញពាក្យស្រឡាញ់មានតែលើបបោមាត់តែទង្វើនៃសេចក្តីស្រឡាញ់ព្រឹកដូចជាស្រមោលនៅទីងងឹតអ
្នេហាមានពេលខ្លាំងមិនបាច់ប្រកោកប្រកាសឲ្យគេដឹងក៏បានដែរស្ងាត់ស្ងាត់ដោយបងប្អូនពួកយើងក៏ជាសុភមង្គលម្យ៉ាង